ប្រិមត្តជាទីមេត្រីដំណឹងបន្ទាន់រាជរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីប្រកាសបញ្ចប់ការហាមឃាត់ធ្វើដំណើរពីខេត្តមួយទៅខេត្តមួយហើយនៅថ្ងៃទី25ខែ মে សាឆ្នាំ2021នេះរាជរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីសម្រេចបញ្ចប់ការហាមឃាត់ធ្វើដំណើរនិងបញ្ចប់ការបិទរមណីយដ្ឋានទេសចរនៅទូទាំងប្រទេសយោងតាមសេចក្តីសម្រេចប្រកាសមួយបានប្រាប់ឲ្យដឹងថា បានចំការហាមឃាត់ការធ្វើដំណើរនិងការបတ်រមណីយដ្ឋានទេសចរនៅទូទាំងប្រទេសដែលត្រូវបានសម្ដែងដោយសេចក្តីសម្រេចលេខ44សសររចុះថ្ងៃទី6ខែមេសាឆ្នាំ2021និងសេចក្តីសម្រាញ់លេខ51សសររចុះថ្ងៃទី17ខែមេសាឆ្នាំ2021របស់រាជរដ្ឋាភិបាលសម្រាប់ការធ្វើដំណើរចិញ្ចោល និងឆ្លងកាត់ភូមិសាស្ត្រនានាដែលត្រូវបានបិទគំត្រូវអនុវត្តតាមសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលស្ដីពីការបិទគំភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលនិងសេចក្តីសម្រេចពាក់ព័ន្ធនានារបស់រដ្ឋបាលរាជធានីខេត្តដែលមានជាធរមានប្រការ2បទបញ្ញត្តិទាំង laina ដែលផ្ទុយនឹងសេចក្តីសម្រេចនេះត្រូវបានទុកជានិរាករ ប្រកាស3រដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងការពេទ្យរដ្ឋមន្ត្រីក្រសួងសុខាភិបាលរដ្ឋមន្ត្រីគ្រប់ក្រសួងប្រធានគ្រប់ស្ថាប័នពាក់ព័ន្ធនិងអភិបាលនៃគណៈអភិបាលរាជធានីខេត្តត្រូវទទួលបន្ទុកអនុវត្តស្ក្តីសម្រាប់នេះតាមភារកិច្ចរៀងរៀងខ្លួនចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅ ចានៅថ្ងៃនេះរាជរដ្ឋាភិបាលបានចេញសេចក្តីប្រកាសហើយគឺអាចធ្វើដំណើរចេញពីខេត្តមួយទៅខេត្តមួយបានឡើងវិញហើយប៉ុន្តែសម្រាប់រាជធានីភ្នំពេញនិងខេត្តកណ្ដាលដែលត្រូវបានបិទគប់នោះគឺនៅតែបន្តបិទគប់ដដែលមិនតวนអាចចេញចូលបានដូចមុនឡើយគឺបានតែខេត្តផ្សេងផ្សេងពីខេត្តមួយទៅខេត្តមួយតែប៉ុណ្ណោះដូច្នេះសូមបងប្អូនជ្រាបជាព័ត៌មាន ជាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា